សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃអង្គារទី21ខែកុម្ភៈឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជា Khmer ភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនិងលោកភីសុភាដានឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះលោកត្រាំបានតែងតាំងអ្នកយុទ្ធសាស្ត្រយោធាម្នាក់ឲ្យធ្វើជាទីប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកអង្គការ Transparency International ថាការប្រឆាំងអំពើពុករលួយគួរតែផ្ដោតលើការប្រឆាំងនឹងភាពជ្រុលនិយមការវាយប្រហារអត្តឃាតនៅឯសាលាក្តីមួយក្នុងប្រទេសប៉ាគីស្ថានបានបណ្ដាលឲ្យមនុស្ស7នាក់ស្លាប់រដ្ឋសភាអង់គ្លេសពិភាក្សាដេញដោលអំពីការអញ្ជើញលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump មកធ្វើទស្សនកិច្ចនៅក្នុងចក្រភពអង់គ្លេសនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីកម្ពុជាថាមានឱកាសតិចតួចណាស់ក្នុងការទទួលបានការលុបចោលបំណុលពីអាមេរិកទស្សនៈចម្រុះគ្នាលើការបដិលទីលានប្រជាធិបតេយ្យរបស់កម្ពុជាបទសម្ភាសន៍របស់ VOA ជាមួយលោកថាច់ងុកថាច់ប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមអំពីលទ្ធផលនៃកិច្ចប្រជុំរបស់គណៈកម្មាធិការប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមស្ថានភាពរបស់ខ្មែរកម្ពុជាក្រោមនៅក្នុងប្រទេសវៀតណាមនិងផែនការអនាគតរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនិងសេចក្តីរាយការណ៍អំពីខ្សែភាពយន្តរឿងមុនដំបងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំរបស់លោកស្រីអេនជេលីណាជូលីអន្តងបេះដូងពលរដ្ឋខ្មែរលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសមេតនិងលោកភីសុភាដាសូមអញ្ជើញលោកសមេតមុនបាទអរគុណលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trumpបានតែងតាំងទីប្រឹក្សាសន្តិសុខជាតិថ្មីម្នាក់កាលពីថ្ងៃច័ន្ទដោយលោកបានជ្រើសរើសលោកឧត្តមស្នេហ៍ឯក HR McMaster នៃកងទ័ពជើងគោកអាមេរិកឲ្យកាន់តំណែងនេះលោក McMaster ជាអ្នកយុទ្ធសាស្ត្រយោធាម្នាក់ដែលបានចំណាយពេលក្នុងអាជីពទាំងស្រុងរបស់លោកក្នុងកងយោធពលសហរដ្ឋអាមេរិកលោក Trump បានហៅលោក McMaster អាយុ54ឆ្នាំថាជាបរិសុទ្ធម្នាក់មានការប៉ិនប្រសប់និងបទពិសោធន៍ដ៏អស្ចារ្យលោកប្រធានាធិបតីដែលបានធ្វើសេចក្តីប្រកាសនេះពីកន្លែងសម្រាប់ការរបស់លោកនៅម៉ាអាលេហ្គូក្នុងរដ្ឋហ្វ្លរីដានៅជាប់នឹងឆ្នេរមហាសមុទ្រអាត្លង់ទិកបាននិយាយថាលោកឃីសខេឡុកឧត្តមស្នេហ៍ឯកជលនិវត្តនៃកងទ័ពជើងគោកអាមេរិកដែលបានបម្រើការជាទីប្រឹក្សាស្ដេចទីរបស់លោកនៅពេលនេះនឹងបម្រើការជានាយកឃុតកាល័យនៃក្រមប្រឹក្សាសន្តិសុខជាតិនៅពេលសប្តាហ៍នេះលោក McMaster ជានាយកនៃមជ្ឈមណ្ឌលខាងសមត្ថភាពរួមបញ្ចូលនៃកងទ័ពជើងគោកដែលភាសាអង់គ្លេសហៅថា Army's Capabilities Integration ដែលជាទីភ្នាក់ងារមួយរបស់កងទ័ពជើងគោកមានភារកិច្ចខាងការរួមបញ្ចូលសមត្ថភាពប្រយុទ្ធសង្គ្រាមទៅក្នុងកងកម្លាំងនិងជាមួយទីភ្នាក់ងារឯទៀតរបស់រដ្ឋាភិបាលលោក Trump បានជ្រើសរើសយកលោកលើគូប្រជែងយ៉ាងតិចណាស់3នាក់ទៀតដែលមានរួមបញ្ចូលទាំងលោកខេឡុកផងដែរលោក McMaster និងជំនួសលោក Michael Flynn ដែលជាឧត្តមស្នេហ៍កងទ័ពជើងគោកជនិវត្តដែលលោក Trump បានដកចេញពីតំណែងកាលពីមួយសប្តាហ៍មុននេះនៅក្រៅលោកបានកាន់តំណែងតែ24ថ្ងៃនៅពេលចាប់ផ្ដើមការកាន់អំណាចរបស់លោក Trump នៅក្នុងរដ្ឋធានី Washington ប្រធានាធិបតីថ្មីរូបនេះបាននិយាយកាលពីសប្តាហ៍មុនថាជាការមិនអាចទទួលយកបានទេដែលលោក Flynn បាននិយាយកុហកដល់លោកអនុប្រធានាធិបតី Mike Pence អំពីការតាក់ទងដែលលោកមានជាមួយឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំរដ្ឋធានី Washington នៅក្នុងរយៈពេលប៉ុន្មានសប្តាហ៍នឹងមុនលោក Trump បានសម្ពោធតំណែងកាលពីមួយខែមុននេះអង្គការ Transparency International បានឲ្យដឹងថាអំពើពុករលួយជាមូលហេតុចម្បងមួយនៃភាពជ្រុលនិយមបែបហិង្សាអង្គការប្រឆាំងអំពើពុករលួយនេះបានបញ្ជាក់ថាសហគមន៍អន្តរជាតិចាំបាច់ត្រូវតែចាត់ទុកការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយជាអតិភិបចម្បងមួយនៅក្នុងការប្រយុទ្ធប្រឆាំងដែលកំពុងតែធ្វើជាមួយនឹងក្រុមជ្រុលនិយមផ្សេងៗដូចជាក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមនិងក្រុមជ្រុលនិយមបូកូហារ៉ាមជាដើមនៅក្នុងរបាយការណ៍ដែលបានចេញផ្សាយនៅថ្ងៃអង្គារនេះអង្គការ Transparency International បានបញ្ជាក់ថាអំពើពុករលួយនៅក្នុងជួររដ្ឋាភិបាលបានអនុញ្ញាតឲ្យពួកសកម្មប្រយុទ្ធកេងផលប្រយោជន៍ពីកំហឹងសាធារណៈដើម្បីបង្កើនការជ្រើសរើស
ការសម្រួលដល់ការដឹកជញ្ជូនអាវុធនិងការធ្វើឲ្យប៉ះពាល់ដល់ស្ថាប័នសាធារណៈដូចជាស្ថាប័នយោធាជាដើមដែលធ្វើឲ្យស្ថាប័នទាំងនេះគ្មានលទ្ធភាពក្នុងការគ្រប់គ្រងការគម្រាមកំហែងបែបជ្រុលនិយមហួសហេតុផ្សេងៗ អ្នកស្រីខាតរីនឌីសិនប្រធានផ្នែកការពារនិងសន្តិសុខនៃអង្គការ Transparency International បាននិយាយថាសហគមន៍អន្តរជាតិបានប្រឹងប្រែងយ៉ាងខ្លាំងនៅក្នុងការប្រយុទ្ធប្រឆាំងនឹងមនោគមវិជ្ជានៃក្រុមមួយចំនួនដូចជាក្រុម ICJ ដើមដែលផ្ដោតលើវោហាសាសនាដែលក្រុមទាំងនោះបង្កើតឡើងប៉ុន្តែធ្វើប្រងើយកន្តើយចំពោះស្ថានភាពសំខាន់ៗនានាដែលពួកគេអាចទទួលបានជោគជ័យនៅក្នុងស្ថានភាពទាំងអស់នោះ អលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានីវ៉ាស៊ីនតោនតាវាប្រហារអត្តឃាតដោយប្រើប្រាស់កំភ្លើងនិងគ្រាប់បែកទៅលើអាគារតុលាការមួយក្នុងប៉ៃពីយប់នៃប្រទេសប៉ាគីស្ថាននៅថ្ងៃអង្គារនេះបានបណ្ដាលឲ្យមនុស្សយ៉ាងតិចណាស់7នាក់ស្លាប់និងធ្វើឲ្យរបួសមនុស្ស32នាក់ទៀត ពួកពលិសនិងពួកអ្នកឃើញហេតុការណ៍ដោយផ្ទាល់បាននិយាយថាពួកជនប្រដាប់អាវុធមានពាក់អាវកាក់អត្តឃាតបានចូលលុកក្នុងសាលាក្តីនេះនៅក្នុងទីក្រុងឆាសដាហើយបានគប់គ្របបែកដៃដើម្បីខិតខំព្យាយាមចូលក្នុងអាគារធំលោកសូហែលខាលីតមេប៉ូលីសស្រុកបានរាយប្រាប់ពួកអ្នកកសាថាពួកឆ្មាំសន្តិសុខបានតតាំងនិងពួកវាប្រហារជាបន្ទាន់នាំឲ្យអ្នកវាប្រហារពីរនាក់បំផ្ទុះគ្រឿងផ្ទុះក្នុងអាកាក់របស់ពួកវានៅពេលមានការបាញ់កាំភ្លើងតគ្ន
long chak pop on lake, appealing it high chan muscle ming, strop pay the net of nang reef on lake and pump with pizza ding dal knee, tata could a look child car and chewing look protein it, but they saw on a break Donald Trump, mock food to snack it, the knock chak pop on lay when you record your nano. Looks right here is some men in Europe and trade chak pop on lay, man clay chim made a non borrowed it and bong cabong off, the band chup chim winning look tram, the knock set up with me protein it, but they saw on a break car, big high macarac and long tenny. The penu looks right by and chewing look tram, mocked fur to snack cake plug rot, the knock jack up on lay, dining the tools far come like prayer marks at Trey Yanni Elizabeth T. P. the knock chimney. Gabby pizza, ling down it, a banker if jumped to a lamb on top P. Manuchran chim million from by sign net, Mancho Hataleka, learn yet more time upon internet, the man and peel new or tabby bar on lay, look chowner them now to snack cake plug rot about look Donald Trump. ប៉ុន្តែស្របពេលនោះដែរមានញត្តិមួយទៀតដែលបានចុះហត្ថលេខាដោយមនុស្សចំនួន3សែននាក់ប្រឆាំងនឹងញត្តិខាងលើដែលបានជំរុញឲ្យរដ្ឋាភិបាលគ្រប់គ្រងនៅដំណើរទស្សនកិច្ចនេះទោះបីជាមានការពិភាក្សាដេញដោលខ្លាំងក្លានៅក្នុងរដ្ឋសភាយ៉ាងណាក៏ដោយក៏តំណាងរាស្ត្រទាំងនោះគ្មានអំណាចណាមួយក្នុងការលុបចោលនូវការអញ្ជើញនេះនោះទេរដ្ឋាភិបាលបញ្ជាក់ថាដំណើរទស្សនកិច្ចរបស់លោកដូណាល់ត្រាំនៅតែមានដដែលទោះបីជាការបរិច្ឆេ
ដែលអាចប៉ះពាល់ដល់ទំនាក់ទំនងរវាងចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិក ពួកមន្ត្រីសុខភាពម៉ាឡេស៊ីបាននិយាយនៅថ្ងៃអង្គារនេះថាពួកគេមិនទាន់កំណត់បាននៅឡើយទេអំពីបបផហេតុនៃការស្លាប់នៅក្នុងការធ្វើឃាតបងប្រុសឪពុកជាមួយម្ដាយទីទីរបស់មេដឹកនាំកូរ៉េខាងជើងគីមយុងអ៊ុន លោក No Hisham Abdullah នាយកផ្នែកសុខភាពទូតនៃក្រសួងសុខាភិបាលម៉ាឡេស៊ីបាននិយាយប្រាប់ពួកអ្នកកសែតថាសំណាក់ត្រូវយក ពីការវះកាត់ពីនិតសាកសពលោកគីមយ៉ុងណាំបានត្រូវបញ្ជូនទៅកាន់មន្ទីរពិសោធន៍មួយហើយដើម្បីធ្វើវិភាគដើម្បីឲ្យដឹងអំពីអ្វីដែលបានដាល់ឲ្យលោកស្លាប់និងដើម្បីឲ្យដឹងអត្តសញ្ញាណញាតិសន្តានជិតស្និទ្ធរបស់លោក ជាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពី កម្ពុជា មានឱកាសតិចតួចណាស់ ក្នុងការទទួលបានការលុបចោលបំណុលអាមេរិក ទស្សនៈចម្រុះគ្នា លើការបដូរទីលានប្រជាធិបតេយ្យរបស់កម្ពុជា និងសេចក្តីរាយការណ៍អំពីការធ្វើឲ្យអំពើហិង្សា ក្នុងគ្រួសារ លែងជាបទឧក្រិដ្ឋ នៅក្នុងប្រទេសរុស្ស៊ី កំពុងបង្កើនការព្រួយបារម្ភ
hỏi nơi khăn ông cạp xài xàm xâm nê tì chông cơ rối, dân khá nhóm miền bọt xâm phía rồi bỏ VOA chứa môi lục thạch ngọc thạch, và thiên xã hạ con khám ai Campuchia cơ rộng, ông phí lật tập hóa nơi cách bởi chôm rồi bỏ khả nạ kàm mát tì ca bọt tế bạc xã hạ con khám ai Campuchia cơ rộng. Sẽ thả nạ phép rồi bỏ khám ai Campuchia cơ rộng nơi khăn ông bởi tế Việt Nam, nâng phản ca à nạ cốt rồi bỏ xã hạ con khám ai Campuchia cơ rộng. នឹងសេចក្តីរាយការណ៍អំពីខ្សែភាពយន្តរឿងដំបងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំរបស់លោកស្រីអេនជេលីណាជូលីអន្តងបេះដូងពលរដ្ឋខ្មែរ លោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ការអង្វរករបស់លោកហ៊ុនសែនសូមឲ្យសហរដ្ឋអាមេរិកលុបចោលបំណុលដែលកម្ពុជាជំពាក់នោះហាក់ដូចជាមានឱកាសជោគជ័យតិចតួចណាស់ទោះបីជាមានការរកឃើញសារធាតុគីមីផលិតនៅសហរដ្ឋអាមេរិកត្រូវបានប្រើប្រាស់ក្នុងឧស្ម័នបង្ហូរទឹកភ្នែកដែលលោកនាយករដ្ឋមន្ត្រីកម្ពុជាបានហៅថាជាក្របបែកជីវសាស្ត្រក្នុងសម័យសង្គ្រាមក៏ដោយ លោកហ៊ុនរាយការណ៍អំពីរឿងនេះឲ្យ VOA ពីទីក្រុងភ្នំពេញហើយលោកសាយមនីនៃ VOA ជូនសេចក្តីប្រែសម្រួលដោយតទៅក្រុមអ្នកវិភាគនិយាយថាយកល្អកម្ពុជាគួរតែរកមធ្យោបាយសងបំណុលនេះជាដំណាក់ដំណាក់ទៅវិញដែលអាចធ្វើឲ្យការសងនេះមានលក្ខណៈងាយស្រួលជាងប៉ុន្តែលោកហ៊ុនសែននៅតែសោតហើយរំលឹកម្ដងហើយម្ដងទៀតជាសាធារណៈអំពីបញ្ហាបំណុលនេះចាប់តាំងពីលោកដូណាល់ត្រាំបានឈ្នះការបោះឆ្នោតកាលពីខែវិច្ឆិកាឆ្ន
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅខែឧសភាឆ្នាំ2020ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅខែឧសភាឆ្នាំ2020ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅខែឧសភាឆ្នាំ2020ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅខែឧសភាឆ្នាំ2020ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅខែឧសភាឆ្នាំ2020ដែលបានបញ្ជាឲ្យ
ីលោកលន់ណុលដែលការប្រឹងប្រែងរបស់លោកក្នុងការផ្ដួលក្រុមខ្មែរក្រហមនៅពេលនោះត្រូវបានធ្វើឲ្យខ្សោយដោយសារអំពើពុករលួយដ៏សុសសាយក្នុងរដ្ឋាភិបាលរបស់លោកផ្ទាល់ប៉ុន្តែចំនួនទឹកប្រាក់កម្ចីនេះបានកើនឡើងយ៉ាងខ្លាំងក្នុងរយៈពេលជាច្រើនឆ្នាំមកនេះដោយសារតែការប្រាក់កើតមកត្រឹមថ្ងៃទី31ខែធ្នូឆ្នាំ2016ប្រទេសកម្ពុជាបានជំពាក់បំណុលសហរដ្ឋអាមេរិកចំនួន505លានដុល្លារដោយគិតរួមបញ្ចូលទាំងការប្រាក់សម្បទាន 3% ដែលជាអត្រាទាបជាងអត្រាការប្រាក់ក្នុងទីផ្សារទៅទៀតលោកជេរេមិនមន្ត្រីកិច្ចការសាធារណៈនៃស្ថានទូតអាមេរិកប្រចាំទីក្រុងភ្នំពេញបានថ្លែងថាយើងជឿជាក់ថាការដោះស្រាយបញ្ហាបំណុលនេះនឹងផ្ដល់ផលប្រយោជន៍ដល់ប្រទេសទាំងពីរសហរដ្ឋអាមេរិកបានលើកទឹកចិត្តកម្ពុជាឲ្យធ្វើការជាមួយនឹងយើងក្នុងការស្វែងរកដំណោះស្រាយមួយចំពោះបញ្ហាបំណុលនេះចាប់តាំងពីក្រោយការចរចានៅទីក្រុងប៉ារីសឬ Paris Club កាលពីឆ្នាំ1995មកម្លេះលោករ៉េមិនមានប្រសាសន៍ថាធ្លាប់មានការជជែកគ្នាបន្តិចដែរអំពីបំណុលផ្លូវការរបស់កម្ពុជាដែលជំពាក់អាមេរិកនៅក្នុងការសន្ទនាអំពីកំណើននិងលក្ខណៈប្រកួតប្រជែងខាងសេដ្ឋកិច្ចរវាងកម្ពុជានិងសហរដ្ឋអាមេរិកកាលពីខែវិច្ឆិកាឆ្នាំ2015ក្រោយពីមានការពិភាក្សាលម្អិតអំពីបញ្ហានេះបានធ្វើឡើងនៅឆ្នាំ2011ដែលនៅពេលនោះប្រតិភូអាមេរិកមួយក្រុមបានមកបំពេញទស្សនកិច្ចនៅក្នុងទីក្រុងភ្នំពេញអ្វីដែលសំខាន់គឺនៅត្រង់ថារដ្ឋាភិបាលអាមេរិកមិនមានអំណាចផ្លូវច្បាប់ក្នុងការលុបចោលបំណុលចំពោះប្រទេសទាំងឡាយណាដែលមានលទ្ធភាពសងដូចជាកម្ពុជាជាដើមដោយមិនបានឆ្លងកាត់សភានោះទេប្រទេសកម្ពុជាឡើងរងគ្រោះដោយសារកម្រិតនៃភាពក្រីក្រដោយដែលប្រទេសនេះធ្លាប់ឆ្លងកាត់តទៅទៀតហើយថ្មីៗនេះប្រទេសនេះត្រូវបានដំឡើងឋានៈទៅជាប្រទេសដែលមានប្រាក់ចំណូលទាបមធ្យមហើយសូម្បីតែមានឋានៈបែបនេះហើយក៏ដោយក៏សហរដ្ឋអាមេរិកនៅតែបរិច្ចាគថវិកាឲ្យជាមធ្យមប្រមាណ70លានដុល្លារអាមេរិកក្នុងមួយឆ្នាំជាជំនួយបរទេសដោយផ្ទាល់សហរដ្ឋអាមេរិកបានសន្យាថាខ្លួននឹងផ្ដល់ជំនួយដល់កម្ពុជាចំនួន78លានដុល្លារសម្រាប់ឆ្នាំ2017លោកប៊ីលីឈៀលុងតៃទីប្រឹក្សាឯករាជ្យខាងសិទ្ធិមនុស្សនៅក្រុមហ៊ុនផ្ដល់ប្រឹក្សា CL Consulting បានទទូចឲ្យពលរដ្ឋកម្ពុជាគិតពិចារណាឲ្យបានម៉ត់ចត់ចំពោះបញ្ហាបំណុលនេះលោកថ្លែងថាពលរដ្ឋកម្ពុជាពិតជាមានសិលធម៌ខ្ពស់នៅពេលដែលពួកគេនិយាយដល់របៀបដែលរដ្ឋាភិបាលក្រុង Washington បានចំណាយថវិកាក្នុងសម័យលោកលន់ណុលលោកមានប្រសាសន៍ថានិយាយដោយស្មោះត្រង់ទៅខ្ញុំរៀងស្រងាក់ចិត្តបន្តិចដែរខ្ញុំគិតថាប្រសិនបើទង្វើរបស់អ្នកមិនមានផលវិបាកអ្វីសោះនោះអញ្ចឹងវាហាក់ដូចជាធ្វើឲ្យប្រព័ន្ធបំណុលទាំងមូលរៀងគ្មានបានផលអ្វីទេលោកបេលីជាលងតៃថ្លែងថាលោកហ៊ុនសែនបានចាប់ផ្ដើមជំរុញឲ្យអាមេរិកលុបចោលបំណុលនេះកាលពីឆ្នាំ2002នៅពេលដែលប្រទេសចិនបានលុបចោលបំណុលដែលក្រុមខ្មែរក្រហមបានជំពាក់ក្នុងអំឡុងពេលដែលក្រុមនេះគ្រប់គ្រងប្រទេសកម្ពុជានៅចន្លោះឆ្នាំ1975ដល់79នោះ
ប៉ុន្តែប្រទេសរុស្ស៊ីក៏បានបដិសេធមិនលុបចោលបំណុលចំនួន1300លានដុល្លារដែលកម្ពុជាបានខ្ចីក្នុងពេលដែលប្រទេសវៀតណាមកាន់កាប់ប្រទេសកម្ពុជានៅក្នុងអំឡុងទសវត្សរ៍ឆ្នាំ1980ដែរការប្រឹងប្រែងពីមុនមកដើម្បីសុំឲ្យអាមេរិកលុបចោលបំណុលដែលកម្ពុជាបានជំពាក់ក្នុងសម័យលន់នល់នោះសុទ្ធតែមិនបានផលទាំងអស់ នៅក្នុងរដ្ឋបាលទាំងអតីតប្រធានាធិបតីអាមេរិកចចដ.ប៊ូសនិងអតីតប្រធានាធិបតីបារ៉ាក់អូបាម៉ាលោកសម្បូរម៉ាណារ៉ាសាស្ត្រាចារ្យប្រវត្តិសាស្ត្រនៅសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាមានប្រសាសន៍ថាគេនៅមិនទាន់ច្បាស់ទេថាតើលុយអាមេរិកនោះគឺជាបំណុលឬជាជំនួយមនុស្សធម៌ដោយសារតែលុយនោះបានមកដល់កម្ពុជាក្នុងគ្រាដ៏លំបាកក្នុងប្រវត្តិសាស្ត្រនៃប្រទេសមួយនេះនៅពេលនោះសង្គ្រាមស៊ីវិលមានលក្ខណ
ក្រុមអ្នកវិភាគនិយាយថាមានមូលហេតុជាច្រើនទៀតដែលលោកប្រធានាធិបតីត្រាំទំនងជានឹងមិនស្ដាប់យ៉ាងហោចណាស់ក៏ដោយសារលោកហ៊ុនសែនច្រឡំនៅពេលដែលលោកនិយាយថាអូស្មានបង្ហូរទឹកភ្នែកគឺជាអាវុធជីវសាស្ត្រនោះអ្នកវិភាគម្នាក់ដែលបដិសេធមិនបង្ហាញឈ្មោះដោយសារខ្លាចធ្វើឲ្យរដ្ឋាភិបាលលោកហ៊ុនសែនមិនសប្បាយចិត្តនោះនិយាយថាទឹកប្រាក់នេះមានចំនួនច្រើនណាស់ប៉ុន្តែខ្ញុំគិតថាចំណុចសំខាន់នោះគឺថាអាមេរិកកាំងតែងតែមានទំនោរប្រកាន់យកភាពមិនអាចរំលោភបាននៃប្រព័ន្ធហិរញ្ញវត្ថុអន្តរជាតិអ្នកវិភាគរូបនេះបន្ថែមថាខ្ញុំប្រកាសណាស់ថានៅមានផ្លូវក្នុងការរៀបចំសំណងបំណុលនេះដោយការសងជាដំណាក់ក្នុងរយៈពេលវែងប៉ុន្តែគេត្រូវធ្វើសកម្មភាពហើយចរចាគ្នាក្នុងក្របខ័ណ្ឌនៃប្រព័ន្ធនេះពីរដ្ឋធានី Washington ខ្ញុំសាយមូនី VOA ពីឆ្នាំមកហើយដែលទីលានប្រជាធិបតេយ្យត្រូវបានបើកឲ្យសាធារណជនបញ្ចេញមតិនិងបង្ហាញការមិនពេញចិត្តណាមួយប៉ុន្តែថ្មីនេះសាលារាជធានីភ្នំពេញកំពុងតែរៀបចំផ្លាស់ទីលាននេះទៅទីតាំងថ្មីស្ថិតក្នុងខណ្ឌឫស្សីកែវវិញការបដូរទីលានប្រជាធិបតេយ្យទៅទីតាំងថ្មីនេះនាំឲ្យមានការរិះគន់ថារដ្ឋាភិបាលប៉ុនប៉ងបំបិតសម្លេងអ្នកប្រឆាំងនឹងខ្លួនលោកសុនរិននៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅខេមស្រីមុំដែលជាអ្នករស់នៅរាជធានីភ្នំពេញតែងតែចេញមុខតវ៉ាជាបន្តបន្ទាប់បើទោះជានាងមិនមែនជាជនរងគ្រោះក៏ដោយស្រីមុំដែលមានអាយុ37ឆ្នាំបានរំលឹកថានាងបានមកទីលានប្រជាធិបតេយ្យដែលមានទីតាំងនៅក្បែរវត្តភ្នំក្នុងខណ្ឌដូនពេញជាច្រើនដងដើម្បីចូលរួមសម្ដែងមតិលើបញ្ហាទាក់ទងនឹងសិទ្ធិមនុស្សសិទ្ធិស្ត្រីការទាមទារដំឡើងប្រាក់ឈ្នួលរបស់កម្មករកាត់ដេរនិងការរំលោភសិទ្ធិមនុស្សជាដើមជាបច្ចុប្បន្ននេះខ្ញុំចាំតែខ្ញុំអត់ត្រូវការដូរទីកន្លែងទីលាននេះទៅក្រៅក្រុងហើយខ្ញុំចង់បាននៅទីលាននេះនៅកន្លែងដដែលចានៅកណ្ដាលក្រុងតែម្ដងនាងពន្យល់ថាការតវ៉ានៅទីលានប្រជាធិបតេយ្យចាស់អាចងាយស្រួលឮដល់រដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធខ្មិចឲ្យនៅគៀករដ្ឋាភិបាលហ្នឹងតែម្ដងយើងមិនត្រូវបញ្ជូនទៅឆ្ងាយឲ្យគាត់ពិបាកក្នុងការធ្វើដំណើរឬក៏វាឆ្ងាយពីកន្លែងទីប្រជុំជនពីរដ្ឋាភិបាលសាលារាជធានីភ្នំពេញកំពុងរៀបចំទីលានប្រជាធិបតេយ្យថ្មីមួយដែលស្ថិតនៅជាប់នឹងដងទន្លេសាបក្នុងខណ្ឌឫស្សីកែវចម្ងាយប្រមាណ5គីឡូម៉ែត្រពីទីលានប្រជាធិបតេយ្យចាស់ទីលានប្រជាធិបតេយ្យចាស់ជាកន្លែងដែលគណៈបក្សសង្គ្រោះជាតិបានតវ៉ាប្រឆាំងនឹងលទ្ធផលបោះឆ្នោតកាលពីឆ្នាំ2013រហូតដល់មានការប៉ះទង្គិចគ្នាដោយហិង្សាលោកម៉ៅឆនអាយុ35ឆ្នាំរស់នៅក្នុងខេត្តកណ្ដាលមានប្រសាសន៍ថាលោកធ្លាប់មកតវ៉ាជាច្រើនដងនៅទីលានប្រជាធិបតេយ្យក្នុងនោះមានការតវ៉ាប្រឆាំងនឹងលទ្ធផលបោះឆ្នោតផងដែរលោកក៏បានលើកហេតុផលថាទីលានប្រជាធិបតេយ្យថ្មីស្ថិតនៅឆ្ងាយនិងពិបាកធ្វើដំណើរទៅសម្ដែងមតិខ្ញុំមិនគ្រប់គ្រងហើយខ្ញុំមិនពេញចិត្តទេទៅលើការដូរទីតាំងនេះបាក់រដ្ឋបတ်ស្រីភាពនៃការបញ្ចេញតេស្រីភាពនៃការប្រមូលផ្ដុំហើយស្រីភាពនៃការជួបជុំអីគឺរដ្ឋតែរដ្ឋបတ်រដ្ឋខ្លាំងមែនទេណាត្រូវបានបង្កើតឡើងកាលពីខែវិច្ឆិកាឆ្នាំ2010ទីលានប្រជាធិបតេយ្យចាស់ស្ថិតនៅក្បែរអាគារខ្ពស់ខ្ពស់ចំនួន3ដែលមានកម្ពស់ចាប់ពី10ជាន់ទៅ30ជាន់ទីលានបច្ចុប្បន្ននេះคล้ายជាកន្លែងវាយបាល់ទះកន្លែងជន់អនាថាអត់ផ្ទះសំបានស្នាក់នៅកន្លែងចតម៉ូតូរថយន្តនិងកន្លែងលក់រថយន្តផងដែរដោយសារភាពតានតឹងកើតឡើងជាបន្តបន្ទាប់
รถทับปีบาลบานสำหรับบัตตีเลียนปัจเจียทับปไตมันอ้อยเมียนกาตอวาเนื่องกาโปรโมพดอมโนตีนุกาปิดไงติบูนคายแมกราชนำปีปอนดับบุญจำในกาปิดคายกักดาชนำปีปอนดับบุญอำเภอหึงซาบานกาลางระเวียงเนี่ยกอมตรอขณะปะประชังเนื่องกรมซอนเตศกขันเนกบายตีเลียนปัจเจียทับปไตรหดดอมเมียนกาจับขลุนบรรไตรดำนางเรียเนื่องเนี่ยกอมตรอปะประชังกลายเป็นเมียนเกจปรองเปลี่ยนนโยบายระเวียงคณะปะปัจจีจนกัมพูชีระบอบโลกนิยมรัฐมนตรีฮอนไซน์นั่งคณะปะสังกัวจีดระบอบอัตยตะเมดังนอมปะประช้างโลกซามแรงสีตีเลียนปัจจีทับไตได้ตระบานโฮมปอดดอยดอนแดงได้หนึ่งลูกบรรลาอ้อระยะเปจิจารขายตระบานบากหลังเวงตัวเชียอย่างนาการสนาสมสำได้มาเตะนตีนุตระบานรัดบันตังเชียปิเซกาตอวาตรงตรีถมลูกเม็ดมีแผลกระไดแนะนอมเปียสลาริธนีพนมเปิงบ้านประวิโอเอธาตีเลียนประเจี๊ยบทับไตทำไมนังเตาสลากรองละชมวธาส่วนประเจี๊ยบทับไตส่วนนี้นังเตาเรียบจอมอเมียนกันลายจอดรถยนต์ส่วนชบากำสารบรรทบตึกนังชะเจี๊ยดามลูกบรรเจธาตีตังนี้นังเตาปราปราสำหรับโกบมนองปีกือเจี๊ยกันลายสำได้มาเตะพองนังกันลายดาเล้งตามส่วนชบาพองแนะนอมเปียรูปนู่ไอดังเตียธาตีตังทำไมนี้เมียนตมพมประมาณมวยกบีบใบหายตาได้ทอมเจียงตีตังจ้าประมาณกันละหายตาลูกมีแพ็กได้บันทามถาการพลัดพโดตีตังคือได้สามเมียนการโอรตอมปีประเจียประวัติในจมเวงตีเลียนประเจียทับไตมันจะให้บางทีเงินเกิดกู้แต่นี้บ้านท่าเนี่ยสำได้มันเต้นเลยแต่อาจเมียนตีกับหลานสำได้มันเต้นให้มันตาปอดกันเนี่ยแต่ใส่บางทีจ้องเกล้ายิงกระชากตีตังนั่นคือตีตังแต่ซ้ำลมยิงเก๊กโครงการแต่ยืนสำได้เอาพโดปีตีตังจากเมาแนะนำเปียรูปนู้สังคมท่านั่งเมียนเมียนการต่อว่าบัดเพลย์เจียดเลยแปรมกบายตีเลียนประเจียทับไตทำไมหรือการดังหายยัดแจงปีตีตังทำไมมกตีกรองพนมเปญอยู่เต๋บ้าตามเนี่ยน้องเปี๊ยสลากรองตีตังจ้านังเตยพลาปโดเตาจีส่วนฉบานังกันไล่สำได้มาเตะระบอจนปีกาตามสำนาระบอโลกนิยุระมันไตรฮอนไซน์เนียยิกามันเชื่อมโดยสัตว์มนุษย์กัมพูชีลูกชายเจาะสพีบบ้านจัดตกตีเลียนประเจี๊ยทับไตปัจจุบันนี้จีตีตังละอโกซำโปรตีตังนี้ทัดนาตีประจมจนนังจำกันดากรองลูกชายบรรทออท้าการพลัดพโดตตีตังจ้ามันอำนอยพอลดอกาบันเจงมาเตนุเตการได้ยืงเรือตู้เรือให้เตยกายปลายตีเลียนประเจี๊ยทับไตเตยกันไล่เซงให้ได้ช่วยปิดตีประจมจนให้กระบังก้อนในการบ้านได้โปรดสังการบันเจงมาเตบานุขุมเมื่อเตยจีใจนามูตุยปีโกบุญนองในฉบับโนไฮโกมน้องในตีลินประเทศไทยมุสแตมดองจ้าเมตรามาภัยปรำใบในฉบับสดายปีกาทัวปาตกรรมดอยสันเตวิถีบ้านใจถ่าเรียดทนีนังคายในมวยในมวยเติร์กบังการกันไล่บรรเจมาเตจิซาเทระนะดอยเติร์กเจริญตีเทเลียหรือมันโดซอมสลบมวยกันไล่ด้านมนุษย์ตูเติงเงยสดับหรือนังเมอร์เขินนักขนงตึกใดในได้สมัติเกย์ดอกบอกล้วนสำหรับทัวปาตกรรมดอยสันเตวิถีหรือบรรเจมาเตจิซาเทระนะลูกใส่เจาะสเพียบบรรเจถาลมหอในประเจตทับไตในกัมพูชีการแต่รวมตัวเตอร์รวมตัวเตอร์ได้ซาสถานอภิปนโยบายปัจจุบันนี้ลูกชายวันฮิลีดำเนินการยาลายดอมสนองการสัตว์มนุษย์ประจำประเทศกัมพูชีปรับ VOA ตามสายอิเล็กทรอนิกส์ถ้าการต่อว่านังซาดอบอเนตต่อว่าเติร์ดแต่บานเขินนังลื้อโดยกรมมนุษย์ได้จิโกดาวดอบอเนตต่อว่าให้นิจิพนักมวยในสไลพีบในการบรรจัยมัตเตนังการโปรโมพรมลูกชายเมียนภาษาถ้าการพลัดพโดตีตังตีเลียนประเจี๊ยบทับไตเติร์ดกันไล่ชงายปีกรมโกดาวดอบอปุเกบรรดาไล่บัดมองดำไล่ในการโปรโมพรมให้โดยชนะหายชบานานังจีอปสะในการอนุวัตสัตสำคัญสำคัญการปิดไงตีประมวยคายธนูชนำปีปอนดอประมวยโลกฮอนไซน์มีภาษาถาตีตังจ่าระบอตีเลียนประเจียทับไตปะปอดดอเป็นเดจกรรมเตสจอนักบังกอเพียบระเยระไงโลกบานทลายถาเนี่ยได้ปราปราบันไดสังคมเฟซบุ๊กนอกจากอาจเมื่อเคยสกรรมแบบเพียบสับได้มาเตนตีตังทำไมดอดายแนะนำเปียกณะปะสังกัวเฉียดโลกยมสวรรค์มีภาษาถาคณะปะประชังมันกอมตรอยมีการพลาพโดตีตังตีเลียนประเจียทับไตนุเตการปิดกลายนั่นคือที่กลายเดลอគេដែលប្រជាពលរដ្ឋចង់តបាគឺមួយក៏គាត់មានការសម្ដែងមតិអីគាត់នឹងអាចដឹងទៅដល់ស្ថាប័នរដ្ឋសំខាន់ៗនៅទីក្រុងភ្នំពេញហើយក៏ប៉ុណ្ណឹងផងនៅស្ថាប័នរដ្ឋខ្លះគេដែលប្រជាពលរដ្ឋធ្វើការជួបជុំគ្នាបញ្ចេញមតិនឹងមិនទំយោគចិត្តទុកដាក់ផងបើទោះបីជាមានការយល់ឃើញអវិជ្ជមានទៅលើការផ្លាស់ប្ដូរទីតាំងទីលានប្រជាធិបតេយ្យក៏ដោយប្រជាពលរដ្ឋមួយចំនួនសម្ដែងការពេញចិត្តចំពោះការផ្លាស់ប្ដូរទីលានប្រជាធិបតេយ្យនេះអ្នកស្រីសួនចរិយាអាយុ30ឆ្នាំមានប្រសាសន៍ថាការបង្ក្រាបការតវ៉ារបស់គណៈបកប្រឆាំងការពីកន្លងទៅបានប៉ះពាល់ដល់ការរកស៊ីលក់រយន្តដោយសារអ្នកស្រីបានបិទហាងដល់ទៅកន្លះខែពេលដែលគេចោះបង្ក្រាបទៅធម្មតាប៉ះពាល់ពួកខ្ញុំហីចេះចោះអត់កើតលក់ដូរក៏អត់កើតឡានក៏អត់កើតដែរ
ចំណែកពលរដ្ឋម្នាក់ទៀតលោកស្រីហាវឆវីអាយុ62ឆ្នាំបានបារម្ភពីសុវត្ថិភាពក្រុមគ្រួសារកាលពីគណៈបកប្រឆាំងបានតវ៉ានិងមានការបង្ក្រាបទោះជាយ៉ាងណាលោកស្រីថាការផ្លាស់ប្តូរឬមិនប្តូរទីតាំងទីលានប្រជាធិបតេយ្យមិនមានបញ្ហាអ្វីចោទចំពោះលោកស្រីនោះទេ ពីប៉ះពាល់តិចតួចឹងដែរបើធ្វើម៉េចវាម្ដងមកកាលវាជាតាត្រង់ទៅវាមិនជាអីរងថ្ងៃណាក៏មានអត់កថាធម្មតាវាជាបញ្ហាអីបើទោះជាមានទីលានប្រជាធិបតេយ្យថ្មីក៏ដោយខែមស្រីមុំបានលើកឡើងថានាងនឹងមិនទៅសម្ដែងមតិនៅទីតាំងថ្មីនោះទេ ចាខ្ញុំគិតថាគួរតែទៅរដ្ឋសភាតែម្ដងទៅពួកអីកន្លែងនេះជាកន្លែងស្ថាប័នផោះជាតិផោះរដ្ឋជាកន្លែងបំរើប្រជាប្រជារដ្ឋនៅពេលណាប្រាប់មានកង្វល់អីយើងទៅកន្លែងស្ថាប័នរបស់រដ្ឋសភានឹងតែម្ដងទៅបើចាំតែដល់ទីលានវិញឆ្ងាយពិបាកទៅដំណើរទីលានប្រជាធិបតេយ្យថ្មីក្រុងនឹងបើកឲ្យប្រើប្រាស់ក្នុងរយៈពេល 3 ខែទៀតរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុនណារិនVOA សំលុកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ 30 នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានលើកទី 2 VOA មានបទសម្ភាសន៍ជាមួយលោកថាច់ណុកថាច់ប្រធានសហព័ន្ធខ្មែរកម្ពុជាក្រោមប្រធានបទអំពីលទ្ធផលនៃកិច្ចប្រជុំរបស់គណៈកម្មាធិការប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមស្ថានភាពរបស់ខ្មែរកម្ពុជាក្រោមនៅក្នុងប្រទេសវៀតណាមនិងផែនការអនាគតរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនិងសេចក្តីរាយការណ៍អំពីខ្សែភាពយន្តរឿងមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំរបស់លោកស្រីអេនជេលីណាជូលីអន្តងបេះដូងពលរដ្ឋខ្មែ
ต่อติดติดนี้ลูกช้ำสมเอ็ดหนึ่งลูกพีสพีดาหนึ่งจูดามเรืองปอดเมียนสำคัญสำคัญชีเลือกตีปีการประชุมรัลลีมีชุมท่ามันแมนเจียประเทศในตะวันขยมตีมันโปรโมทลมกรมปัตตกรกมือแน่ในตุแตงสหรัฐอเมริกาแก่รอดตุรุสีประจำองค์การสหประชาชาติมาตัวมรณะเพียบกาปิดไงจันมาเซลเมย์สมาชิกมาเนี่ยในสภาอันเดียสรัสวันอเมริกากัดบันทอยจำนายในเปรียบอาเปียปีเปียขนงปฏิอินเดียมนุษย์ปรามเนี่ยสลับในขนงการทะเลยนฮอโต้หมวยเครื่องในขนงติกรองเมลเบิร์นประเทศออสเตรเลียลำดับต่อเติมนี้ลูกช้ำสมเอ็ดหนึ่งลูกพีสุพีดาหนึ่งจูนปอดเมียนแตงสรงสมันเจินลูกสมเอ็ดม้วนบาทออกกุนมนุษย์รอบเมืองเนี่ยบ้านทวีการประชุมรัลลีในตูแตงสหรัฐอเมริกานำใบประชังหนึ่งรัฐบาลทรัมป์ในไงบนติเวียประเทศในตะปะได้กาปิทางจันทร์สมัยการทวีปฏิกรรมเมียนชมุทา not my president rallies เมียนปฏิกรจันเนประมุขประดมคะแนนในตูแตงประเทศอเมริกานำใบความตรมนุษย์มันแมนสบายซอปุ่นชนอันตาประเวปุ่นในการศาสนาอิสลามกรมกรรมกอปุ่นมนุษย์กรม LGBTQ หนึ่งกรมชนไกรกอปัตกรรมแต่งนี้ปั๊มประเพณีปิติกรมบอสตันรหดลอติกรมซีแอตเทิลและในที่นู้กรมปัตกรบันยิธาปุ่นกีสังคมธาทวีสังคมธาทวีทางจันนู้เอาคลายเตจิตติเวียประชังหนึ่งตรัมบัญชีติกรงในคลองตัวปอเฟซบุ๊กในติเวีย not my president's day บางแห่งท่ามีติกรงอย่างตั้งนาสามสับและในตินุมีการทั่วปฏิกรรมเต้าบ่มพกคุมเด็ดโดยเจ้าหน้าจิตในกรม bad daddies หนึ่ง nasty women ในคลองบริเวณนิวยอร์กกรมปฏิกรรมรบปนเนี่ยบันโชตามเพลย์จิตรบเบียงอาเกียอย่างตั้งนาประใบคนไหลในจิตสันทากีอันตรจิตธรรมปุ่นเนี่ยเรียบจำปฏิกรรมนี้บันยีตามเฟซบุ๊กท่าโดนัลด์ทรัมป์ประกาศเชียร์ประเทศในตะปันยังไงก็เป็นท้ายเชียร์ประเทศในตะปันจีนในมัตรุมได้บานเวียประหาเลือดสกได้คลายทนดังอ้อได้ปจิเรียบริณโยกเมียนหายกัดมันอำนาจอัฐประยาวยึงหลายกรมปัตกรรบเราเนี่ยโปรโมทพระองค์เขียนในครองรัฐที่นิวชันตันโดยสายบรรโตปิสลาวธาตุมเดตทรัมป์ปีอำนาจตื่อลูกวิตาลีเชอร์คินอาเกอร์ตุรุสีประจำองค์การสหประชาชาติมาตัวมรณะเพียบการปิดไงจันมาเสริมไว้ในขนมติกรงนิวยอร์กสหรัฐอเมริกาและซอระยะเปตายมวยไทยติดปนน้องมนเปโลกชินโจดอยู่65ชั่นนำกระทรวงการบริเตรุสีมาประกาศอัมพีการสลับระบบโลกในขนมสกัดได้ประกาศมวยได้เหมือนมันปอลปอร์มิลล์อัดเปียปอนในการสลับนี่นุเตลูกพีเตอร์ทอมสันประธานสมมหาสนิบาตองค์การสหประชาชาติมาปรับวิวเอทาโลกตะตัวบ้านนำดังท้าโลกเชอร์คินมีปัญหาแกงแบดดงนั่งตระบ้านบรรจุมกันมันตีเป็ดหากไรบกโลกบ้านสลับโ
Lục Ben Kim Moon, a tay tắt, a kẹt lê kha tika on ka sa projit, ban hai lục chưa kin ta chi nè ka tụt đỏ cham mùi ru. Chem nè a lục Antonio Guterres, a kẹt lê kha tika on ka sa projit nè pe pachaboni, ban yay ta, lục chưa kin chia bokul swa hap mùi ru, nâng chi nè ka tụt đỏ pun prosop. Lục Vitaly Cherokin ka nâng nâng tikron musku, prote rusi, nâng tay tìm a pay mùi kai kompet chân mùi pom pram boroi has a pi. Lục tụt ban sinh nhà bát bun đất nài provota sa. ពីបណ្ឌិតសភាការទូតសហភាពសូវៀតលោកបានខ្លាយជាអគ្គរដ្ឋទូតរុស្ស៊ីប្រចាំអង្គការសហប្រជាជាតិនៅក្នុងឆ្នាំ2006និងបានកាន់តំណែងនេះរហូតមកដល់ពេលដែលលោកទទួលមរណភាពនេះពេលដែលការរៀបអភិពិពាជាការបញ្ចេញមុខមាត់ខាងសង្គមធំបំផុតសម្រាប់គ្រួសារនាភាគច្រើនសេចក្តីព្រៀងច្បាប់មួយត្រូវស្នើដើម្បីយកជាទីដៅនៃការវាយប្រហារនៃការប្រ rup ពិធីរៀបការអស់សហជ្រានបាននាំឲ្យមានការជជែកដេញដោលគ្នាអំពីថាតើគេអាចនិយាយបញ្ចុះបញ្
ការរៀបអភិពិពាមនោះការរៀបអភិពិពាអសហុចច្រើននៅពេលនេះមិនមែនមានសម្រាប់តែពួកអ្នកមានទេនៅពេលដែលសេដ្ឋកិច្ចប្រទេសឥណ្ឌាលូតលាស់ជាងមុនហើយក្រុមជនជាតិឥណ្ឌាឋានៈកណ្ដាលមានប្រកាសច្រើនជាងមុនពួកគេក៏រៀបចំអភិពិពាហឹកណាស់ដែរដោយមានពិធីរៀបការច្រើនថ្ងៃនៅឯសន្តិភាពកាយប្រាំនិងកសិដ្ឋានប្រណិតប្រណិតលោករ៉ាន់ជីតរ៉ាន់ចាន់ សមាជិកសភាមកពីរដ្ឋបិហាបានស្នើសេចក្តីព្រៀងច្បាប់ថ្មីមួយក្នុងសភាហៅថាសេចក្តីព្រៀងច្បាប់រៀបអភិពិពាឆ្នាំ 2600ដែលស្នើថាជនទាំងឡាយណាដែលចំណាយប្រាក់ជាង 7,600 ដុល្លារក្នុងពិធីរៀបមង្គលការរបស់ផងខ្លួនគួរធ្វើវិភាគទានដល់ភាគរយនៃទឹកប្រាក់នេះឲ្យដល់មូលនិធិមួយរបស់រដ្ឋាភិបាលដែលនឹងត្រូវប្រើប្រាស់ដើម្បីផ្តល់សហុយរៀបការឲ្យដល់ក្រុមនារីក្រីក្រសេចក្តីព្រៀងច្បាប់នេះក៏ស្វាស្វែងកម្រិតចំនួ
ពីលទ្ធផលនៃកិច្ចប្រជុំរបស់គណៈកម្មាធិការប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមស្ថានភាពរបស់ខ្មែរកម្ពុជាក្រោមនៅក្នុងប្រទេសវៀតណាមនិងផែនការអនាគតរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមកិច្ចសម្ភាសន៍នេះមានខ្លឹមសារដូចតទៅ ជំរាបសួរលោកថាច់មកថាច់ប្រធានសហព័ន្ធខ្មែរកម្បាជាក្រោមបាទបាទជំរាបសួរលោកចិនពុជិនបាទវីអូអេត្រូវបានទទួលព័ត៌មានថាសមាគមរបស់លោកនឹងបើកកិច្ចប្រជុំស្ដីពីការងាររបស់គណៈកម្មាធិការប្រតិបត្តិសមាគមកម្ពុជាក្រោមសម្រាប់ឆ្នាំ2017នេះតើសន្និបាតនោះផ្ដោតលើអ្វីខ្លះដែរបាទហើយនឹងចាប់ផ្ដើមនៅពេលណាបាទ សូមអរគុណការពិតកិច្ចនេះគឺការកិច្ចប្រជុំក្នុងគណៈកម្មការប្រតិបត្តិបានធ្វើពីម្សិលមិញរួចហើយនៅទីក្រុងអាត្លង់តារដ្ឋចอร์ជាបាទតើសមាជិករបស់គណៈកម្មការនោះមានប្រមាណអ្នកបានចូលរួមកិច្ចប្រជុំហ្នឹងបាទអ្នកដែលបានចូលរួមពីម្សិលមិញហ្នឹងមាន45អ្នកខ្ញុំជឿថា48អ្នកមកពីប្រទេសកាណាដាហើយនិងរដ្ឋនានានៅសហរដ្ឋអាមេរិក ព្រមទាំងមានការចូលរួមតាមរយៈទូរស័ព្ទអីហ្នឹងមកដែលយើងជម្រាបឲ្យបងប្អូនយើងនឹងបានដឹងពីដំណើរកិច្ចការនៅការប្រជុំហើយនឹងសូមយោបល់ពីគាត់ណាតើសន្និបាតរបស់លោកបានទទួលលទ្ធផលអីខ្លះដែរបាទបាទលទ្ធផលនៃការធ្វើសន្និបាតហ្នឹងកិច្ចប្រជុំហ្នឹងគឺថាបានលទ្ធផលពីយ៉ាងក៏ទី1គាត់បានជម្រាបអំពីការប្រជុំប្រចាំឆ្នាំការពាក់កណ្ដាលខែ12ឆ្នាំ8ឆ្នាំ2016ហ្នឹងទទួលសមាជិកសមាជិកការបស់គាត់ហើយទី2គឺថាគាត់បានម
ឧបត្ថម្ភគាត់ថាប្រាក់សម្រាប់ជួយដល់កិច្ចការងារដែលត្រូវធ្វើហ្នឹងហើយទី2គាត់ថាយើងខ្ញុំបានជម្រាបពួកគាត់ថាពីនឹងទៅទៅគណៈកម្មការហ្នឹងនឹងត្រូវធ្វើអីខ្លះដូចជាមានដំណើរទៅខាងរដ្ឋកាលីហ្វ័រញ៉ាទីក្រុងឡងបីសម្រាប់នៅក្នុងខេត្ត3ហើយខេត្ត4នឹងមានជួបជុំគ្នាមួយទៀតនៅទីក្រុងម៉ុងរ៉ាល់ប្រទេសកាណាដានៅក្នុងនោះយើងខ្ញុំថានឹងសូមឲ្យប្រជាជនហុកសវណ្ណ
ជាថាជាបេតាសំកបានជាអ្នកប្រាជ្ញបណ្ឌិតខ្មែរមួយលោកជួបរួមឲ្យយុបល់ដោយសារលោកអនុត្តឆ្លាញ់ខ្មែរក្រមហ្នឹងលោកបានថាបែបពលមានលោកនឹងជួបរួមហើយខ្ញុំថានឹងទៅហ្នឹងហើយទី3មួយទៀតនឹងមានកិច្ចប្រជុំរបស់អង្គការ UNGO ដែលជាសមាជិកហ្នឹងក៏នៅខែ5ថ្ងៃទី12 13នៅប្រូសែលខ្ញុំនឹងទៅចូលរួមហើយបន្ទាប់មកនៅចុងខែ7ថ្ងៃទី29ខែកក្កដាហ្នឹងនឹងមានធ្វើការជួបជុំគ្នាដូចជាធ្វើរៀងរាល់ឆ្នាំអញ្ចឹងនៅទីក្រុងមូរីអាលដែលមានមនុស្សរាប់ពាន់អ្នកចូលរួមហ្នឹងគឺតែជាផែនការមួយដែលយើងខ្ញុំបានប្រកាសគ្នាចិត្តដិតលំអិតហើយដើម្បីយើងឲ្យបងប្អូនយើងទាំងបានដឹងទៅចែកចាយជូនដំណឹងដល់សមាជិកសមាជិកាឲ្យគាត់បានដឹងបាទ ពាក់ព័ន្ធនឹងស្ថានភាពខ្មែរកម្ពុជាក្រោមវិញតើបងប្អូនខ្មែរក្រោមរបស់យើងមានស្ថានភាពយ៉ាងណាដែរនៅក្នុងទឹកដីកម្ពុជាក្រោមដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់អាជ្ញាធរវៀតណាមបាទបាទសូមអរគុណការធ្វើនៅពេលបច្ចុប្បន្ននេះរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមក៏ដូចជាបងប្អូនខ្មែរក្រោមដទៃទៀតដែរគឺថាបដោតគឺការបដោតទៅលើបងប្អូនខ្មែរយើងនៅកម្ពុជាក្រោមទី 1 គឺផ្ដោតទៅលើការគៀបសង្កត់ឬសិទ្ធិមនុស្សទី 2 គឺផ្ដោតទៅលើសេដ្ឋកិច្ចដែលយើងហៅថាការជីវភាពរស់នៅគឺសិទ្ធិមនុស្សនិងសេដ្ឋកិច្ចសិទ្ធិមនុស្សវាពាក់ព័ន្ធទៅលើអីខ្លះសិទ្ធិមនុស្សរវាងជនជាតិយួនឬក៏ជនជាតិផ្សេងៗទៀតមានជនជាតិម៉ុងតាញ៉ាជនជាតិតៃជនជាតិអីហ្នឹងវាខុសគ្នាអំពីការរំលោភសិទ្ធិមនុស្សរបស់រដ្ឋាភិបាលយួនរដ្ឋាភិបាលវៀតណាមទៅលើជនជាតិយួន ខុសគ្នាត្រង់ណាត្រង់ថាឧទាហរណ៍ដូចជាជំនឿសាសនាយើងកាន់ពុទ្ធសាសនាខ្មែរយើងកាន់ពុទ្ធសាសនាជនជាតិយួនក៏មានកាន់ពុទ្ធសាសនាដែរប៉ុន្តែរបៀបរបបគឺខុសគ្នាយួនកណាគេគៀបសង្កត់លើជំនឿសាសនាឬជនជាតិគេប្រពៃណីទំនៀមទម្លាប់យួនភាសាយួនលើដដែលប៉ុន្តែបើគេគៀបសង្កត់មកលើខ្មែរយើងនៅកម្ពុជាក្រោមវិញគៀបសង្កត់លើពុទ្ធសាសនាវាបាត់បង់ស្អីខ្លះគឺថាបាត់បង់នៅទំនៀមទម្លាប់ប្រពៃណី ភាសារបស់ឬបងប្អូនខ្មែរនៅកម្ពុជាក្រោមហ្នឹងដែលមានការខុសគ្នាដែលប្រទេសមួយចំនួនហើយនឹងអង្គការមួយចំនួនហ្នឹងមិនបានដឹងពីការជិះជាន់ការរំលោភលើសិទ្ធិមនុស្សទី 2ដែលខ្ញុំនិយាយថាសេដ្ឋកិច្ចគឺសេដ្ឋកិច្ចហ្នឹងគឺថាគាត់គប់មកនេះយើងដឹងហើយគេថាគេយកដីធ្លីយកអីចឹងធ្វើឲ្យបងប្អូនខ្មែរនៅកម្ពុជាក្រោមគាត់ក្រគឺសួរតែក្រគាត់ធ្វើអីខ្លះ គាត់ភៀសខ្លួនមកប្រទេសកម្ពុជាទៅលោកបានជាផ្សារចឹងបងប្អូនខ្មែរក្រោមនៅឆានណានៅប្រទេសក្រមប្រទេសខ្មែរយើងខ្ញុំនិយាយថាធ្វើការមកកនៅប្រទេសផ្សេងផ្សេងទៀតទេដែលនៅកម្ពុជាក្រោមក្រៅពីគាត់រត់មកប្រទេសកម្ពុជាទៅធ្វើការមកកនៅប្រទេសផ្សេងគាត់ទៅទីក្រុងយុវជនខ្លះគាត់ធ្វើការមកកនៅកន្លែងឆ្ងាយឆ្ងាយទៅតំបន់ខាងលើខ្លះក៏ទៅទីក្រុងព្រៃឫស្សីឬក៏ទៅទីក្រុងព្រៃនគរ ដែលយើងហៅកឡូនេះហៅទីក្រុងហូជីមិញហ្នឹងពាក់ព័ន្ធនឹងវប្បធម៌និងការអប់រំតើអាញាធិបតេយ្យវៀតណាមហ្នឹងអនុញ្ញាតឲ្យពលរដ្ឋខ្មែរក្រោមយើងហ្នឹងគឺថាគាត់ប្រតិបត្តិនៅជំនឿឯវប្បធម៌ទៅតាមការដែលគាត់ចង់បានទេបាទបាទគេអត់ហាមយើងទេប៉ុន្តែគេបញ្ចូលនេះឧទាហរណ៍ដូចជាវត្តមួយមួយអញ្ចឹងគេបញ្ចូលជនជាតិយួនដែលជាអ្នកកាន់ពុទ្ធសាសនាមានកឋិនគេថាគេធ្វើកឋិន កន្លែងខ្លះដែលបងប្អូនយើងបានដឹងមកគេថាយួនគេទៅចូលធ្វើប៉ុនធ្វើទៀនអីចឹងឃើញតែគេទៅគេជិះឡានថ្មីជិះឡានមាក់សដេសជិះឡានអីថ្មីអីទៅប៉ុន្តែចាប់សុធាគេថាចូលប៉ុនហ្នឹងមិនប្រមាណទេបើនេថាគេថាទៅប៉ុនខ្មែរសម្បូរស៊ីហើយយើងនិយាយភាសាខ្មែរគេនាំគ្នាទៅចឹងគេចូលប៉ុនតិចបន្តួចអាហ្នឹងគេថាជីវិតទី 1 គេថាឲ្យយើងធ្វើជំនឿការប្រពុទ្ធសាសនាទៅលៀនទៅលោកយើងតែទៅតាមបំផ្លាញយើង អានឹងទី 1 ទី 2គេបញ្ចូលឲ្យប្រសងយួនហ្នឹងទៅចូលរួមជាមួយហើយខ្មែរយើងមានការខ្លាចបារម្ភចឹងថាឲ្យគេចូលរួមទៅជាមួយទៅយើងគេថាការបញ្ចូលការបញ្ចូលមនុស្សរបស់គេហ្នឹងចូលរួមចឹងស្អីដែលយើងនិយាយលើសពីហ្នឹងយើងអត់ហ៊ានយើងគេថាហ្នឹងតែជាការខ្លំមើលរបស់គេដែលយើងគេពិនិត្យគេតាមដានមើលហ្នឹងគេថាជា ហើយនឹងក៏ទៅជារឿងដែលបងប្អូនខ្មែរនៅកម្ពុជាក្រោមគាត់នៅមានការយឺតក៏នៅមានការខ្លាចចឹងហើយបងប្អូនខ្មែរដែលទៅពីប្រទេសកម្ពុជានឹងក៏ដោយប្រទេសខ្មែរយើងក៏ដោយ
ແລະជាសាច់ញាតិទៅលេងស្រុកនឹងក៏ដោយពួកគាត់មិនហ៊ានយាយភាសាអីជ្រៅជ្រៅទេដោយតែខ្មែរយើងថាទូទៅក៏ប៉ុងនៅអញ្ចឹងមិនអ្នកមានការបារម្ភរឿងអស់ហ្នឹងទោះបីជាទៅនឹងក៏ដោយគ្រាន់តែធ្វើប៉ុនធ្វើទៀនតែមិនធ្វើអីលឹះនឹងទេបាទអឺពាក់ព័ន្ធនឹងសមាគមរបស់លោកនៅក្រៅប្រទេសណាបាទតើមានអង្គការអន្តរជាតិឬក៏រដ្ឋាភិបាលប្រទេសណាគ្រប់គ្រងសមាគមរបស់លោក ក្នុងការប្រឹងប្រែងដើម្បីឲ្យពលរដ្ឋខ្មែរហ្នឹងបានទទួលសេរីភាពហ្នឹងបាទតែត្រឹងនៅខាងក្រៅប្រទេសយ៉ាងដូចនៅប្រជាធិបតេយ្យគេថាទូទៅគេនិយាយរឿងសិទ្ធិមនុស្សហ្នឹងសិទ្ធិមនុស្សនិងសេដ្ឋកិច្ចហ្នឹងដូចជាសហរដ្ឋអាមេរិកជាដើមកាលណាទទួលជំនួយពីសហរដ្ឋអាមេរិកក៏តើនិយាយពីរឿងសិទ្ធិមនុស្សរដ្ឋាភិបាលចិនចង់ធ្វើសេដ្ឋកិច្ចជាមួយនឹងសហរដ្ឋអាមេរិក តោះនិយាយពីរឿងសិទ្ធិមនុស្សអានឹងគេជារឿងមួយដែលជាវប្បធម៌មួយល្អសម្រាប់អ្នកតស៊ូផ្នែកសិទ្ធិមនុស្សដូចជាសហព័ន្ធខ្សែកម្ពុជាក្រោបនឹងជាដើមជារឿងមួយអញ្ចឹងបានយើងទៅក្រសួងការបរទេសអាមេរិកកណ្ដាលហើយឬក្រសួងការបរទេសកាណាដាក៏ដោយរដ្ឋាភិបាលអូស្ត្រាលីក៏ដោយគេថាគេទទួលយកនៅពេលដែលយើងចង់សុំគេនឹងឲ្យជួយហើយគេថាគេប្រើភាសានឹងចំពោះរដ្ឋាភិបាល សម្រាប់ធ្វើគម្រាមទាំងផងហើយក៏សម្រាប់ទំនាក់ទំនងរដ្ឋាភិបាលទាំងផងជារឿងមួយដែលបានល្អជាទីធៀបមានដូចជាចូលទៅជាប្រធានសិទ្ធិមនុស្សនៅហ្សឺណែវក្តីផ្នែកខាងហ្នឹងគេថាគេទទួលយកយើងអាចបន្តថាចង់ដឹងពីយើងហើយគេឲ្យយើងហ្នឹងអង្គុយស្ដាប់នៅពេលដែលរដ្ឋាភិបាលយួនហ្នឹងត្រូវអង្គការសហប្រជាជាតិហ្នឹងចោទឆ្លើយឧទាហរណ៍មានការប្រជុំផ្នែកសាសនាគេថាគេសួររដ្ឋាភិបាលយួន ហើយគេសួរយើងហ្នឹងគេជារឿងមួយដែលល្អដែលរដ្ឋាភិបាលយួនហ្នឹងមិនអាចបិទមាត់ខ្មែរក្រមនឹងបានបិទមាត់ខ្មែរក្រមនៅកម្ពុជាក្រមបានប៉ុន្តែមិនអាចបិទមាត់ខ្មែរក្រមនៅបរទេសនឹងបានទេបាទនៅសភាអឺរ៉ុបក៏ដូចគ្នានៅប្រទេសផ្សេងៗដូចគ្នាបាទបាទសូមអរគុណបាទដោយសារពេលវេលាយើងប៉ុណ្ណឹងសូមអរគុណច្រើនលោកថាញ់អុកថាច់បាទ សូមអរគុណចំពោះការថ្ងៃក្រោយនឹងជួបជំរាបជូនលោកប៉ានមានបន្ថែមទៀតពេលដែលខ្ញុំទៅរដ្ឋកាលីហ្វ័រញ៉ាឬក៏ទៅប្រទេសអូស្ត្រាលីនិងប្រទេសជូសេឡង់បាទលោកអ្នកនាងកំពុងទស្សនកម្មផ្សាយរបស់ VOA សំឡេងសាររដ្ឋអាមេរិកពីរដ្ឋធានី ខ្សែភាពយន្តរឿងមុនដំបងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំបានដឹកនាំដោយតារាហូលីវូដដ៏ល្បីល្បាញគឺលោកស្រីអេនជេលីណាជូលីត្រូវបានចាក់បញ្ចាំងជាលើកដំបូងនៅក្នុងទឹកដីខេត្តសៀមរាបដែលមានការចូលរួមទស្សនាពីប្រជាពលរដ្ឋជាង 1,000 នាក់ខ្សែភាពយន្តថ្មីនេះផ្អែកទៅលើសៀវភៅរបស់លោកស្រីអឹងលឿងអំពីការចងចាំដ៏ឈឺចាប់ក្នុងរបបខ្មែរក្រហមនោះបានអង្រួនបេះដូងអ្នកទស្សនាយ៉ាងច្រើន កញ្ញាកាន់វិជ្ជការនៃ VOA រាយការណ៍រឿងនេះពីខេត្តសៀមរាបដូចតទៅ នេះជាសម្រេចរបស់ក្មេងស្រីអាយុ 7 ឆ្នាំម្នាក់ស្រីហៅឪពុករបស់ខ្លួនដែលកំពុងត្រូវបានខ្មែរក្រហមបណ្ដាលយកទៅសម្លាប់ក្នុងឈុតមួយនៃរឿងមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំដែលត្រូវបានចាក់បញ្ចាំងកាលពីថ្ងៃសៅរ៍ជាលើកដំបូងនៅខេត្តសៀមរាបក្រោយការបញ្ចាំងបានបញ្ចប់និស្សិតសាកលវិទ្យាល័យមួយក្នុងខេត្តសៀមរាបកញ្ញាលួនពុនលឺសង្ឃឹមថាខ្សែភាពយន្តមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំនេះនឹងជួយឲ្យយុវជនដឹ
ៅងងឹតនោះត្រឡប់មកវិញរឿងហ្នឹងគឺអមែនទែនខ្ញុំមើលរំជួលចិត្តដែរចឹងសង្ឃឹមថាពេលដែលក្មេងៗបានមើលរឿងកុនហ្នឹងហើយសង្ឃឹមគាត់អាចជួយធ្វើយ៉ាងម៉េចឲ្យប្រទេសរបស់យើងរីកចម្រើនទៅមុខមិនឲ្យដូចមិនឲ្យជួបរឿងបែបហ្នឹងតទៅទៀតមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំជាខ្សែភាពយន្តដែលបានប្រែសម្រួលចេញពីការចងចាំដ៏ឈឺចាប់របស់លោកស្រីអឹងលឿងជាអ្នកនិពន្ធសុភ័យដែលបានរៀបរាប់ពីដំណើរជីវិតពិតដ៏ឈឺចាប់ក្នុងរបបខ្មែរក្រហមពីឆ្នាំ1975ដល់ឆ្នាំ1979លោកស្រីអឹងលឿងដែលទើបមានអាយុ5ឆ្នាំនៅពេលដែលខ្មែរក្រហមឡើងកាន់អំណាចត្រូវនិរទេសប្រព្រឹត្តពីសាច់ញាតិ
ដំបងបងអស់លោកស្រីបានបាត់បង់ឪពុកក្រោយមកបានបាត់បង់ម្ដាយនិងបងប្អូនសាច់ញាតិផ្សេងទៀតជាបន្តបន្ទាប់លោកស្រីអេនជេលីណាជូលីដែលជាតារាហូលីវូដដ៏ល្បីល្បាញបានដឹកនាំផលិតរឿងនេះឲ្យទៅជាខ្សែភាពយន្តហូលីវូដនិងបានចាក់បញ្ចាំងជាលើកដំបូងនៅព្រះលានជលដំរីក្នុងទឹកដីខេត្តសៀមរាបនៅថ្ងៃទី18និង19ខែកុម្ភៈនេះដែលមានការចូលរួមពីប្រជាពលរដ្ឋជាង 1,000 នាក់ក្នុងពេលកំពុងទស្សនាខ្សែភាពយន្តដែលបង្ហាញពីអតីតកាលដ៏ជូរចត់ក្នុងរបបខ្មែរក្រហមប្រជាពលរដ្ឋមួយចំនួនជាពិសេសស្ត្រីបានបង្ហូរទឹកភ្នែកនិងក្តុកក្តួលក្នុងចិត្តយ៉ាងខ្លាំងអ្នកស្រីតាន់សូរ៉ៃជាពលរដ្ឋក្នុងខេត្តសៀមរាបលើកឡើងថាខ្សែភាពយន្តនេះបានឆ្លុះបញ្ចាំងពីស្ថានភាពពិតក្នុងរបបកម្ពុជាប្រជាធិបតេយ្យដែលអ្នកស្រីធ្លាប់បានឆ្លងកាត់អស់រយៈពេលជាង3ឆ្នាំរឿងនេះល្អមានតម្លៃសម្រាប់ប្រទេសយើងច្រើនណាស់ឲ្យគេដឹងថាខ្មែរយើងមានការលំបាកត្រូវឆ្លងកាត់សម័យសង្គ្រាមមកយើងបាក់បែកគ្នាមកយើងទាស់តែងគ្នាណាទៅធ្វើឲ្យប្រទេសចិត្តតែលូកដៃចូលមកធ្វើឲ្យគេថាយើងទទួលឥទ្ធិពលពីការលូកដៃមកធ្វើឲ្យខ្មែរយើងវិវវិនាសប្រត់ប្រាស់គ្នាស្ត្រីវ័យ70ឆ្នាំរូបនេះបន្ថែមថាតាមរយៈខ្សែភាពយន្តនេះអ្នកស្រីរំពឹងថាប្រទេសផ្សេងៗលើពិភពលោកនឹងស្គាល់កម្ពុជាបានកាន់តែច្បាស់ព្រមទាំងរំពឹងថាពួកគេអាចជួយកម្ពុជាដែលជាប្រទេសទើបងើបពីសង្គ្រាមដ៏ខ្មៅងងឹតនេះបានកាន់តែច្រើនចំណែកយុវសិស្សហេងស៊ីថាយល់ថាខ្សែភាពយន្តនេះនឹងជួយឲ្យពិភពលោកបានដឹងកាន់តែច្បាស់ពីការពិតដែលប្រជាជនកម្ពុជាឆ្លងកាត់ក្នុងរបបដ៏ជូរចត់ដែលត្រូវបានគេស្គាល់ថារបបកម្ពុជាប្រជាធិបតេយ្យ3ឆ្នាំ8ខែនិង20ថ្ងៃខ្ញុំយល់ឃើញថាក្នុងសម័យនោះពិតជាខ្មៅងឹតដូចម៉ាក់គាត់ធ្លាប់និយាយប្រាប់ហើយចំណាប់អារម្មណ៍របស់ខ្ញុំមានអារម្មណ៍ថាពិតជាខ្លឹមសារដែលសម័យនោះបានកើតឡើងក្នុងប្រទេសកម្ពុជាហើយសម្រាប់ខ្ញុំចង់ឲ្យប្រកាសនឹងកើតឡើងម្ដងទៀតទេលោកស្រីអេនជេលីណាជូលីដែលមានកូនប្រុសចិញ្ចឹមម្នាក់ជាជនជាតិខ្មែរផងនោះបានថ្លែងក្នុងពិធីសម្ពោធដាក់បញ្ចាំងខ្សែភាពយន្តមុនដំបូងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំនៅល្ងាចថ្ងៃសៅរ៍ថាលោកស្រីផលិតនឹងដាក់បញ្ចាំងខ្សែភាពយន្តនេះជាលើកដំបូងលើទឹកដីអង្គរគឺដើម្បីជាការអរគុណដល់ប្រទេសកម្ពុជាដែលបានផ្តល់ជីវិតថ្មីដល់លោកស្រីនិងបានធ្វើឲ្យលោកស្រីក្លាយទៅជាម្តាយដ៏ល្អម្នាក់តារាហូលីវូដដែលទទួលបានសញ្ជាតិខ្មែរពីព្រះមហាក្សត្រកាលពីជាង10ឆ្នាំមុនរូបនេះបញ្ជាក់ថា This film was not made to focus on the horrors of war but to celebrate the resilience kindnessខ្សែភាពយន្តនេះមិនមែនផលិតឡើងដោយផ្ដោតលើសង្គ្រាមក្នុងពេលអតីតកាលនោះទេប៉ុន្តែវាជាការរំលឹកឡើងវិញពីការតស៊ូនិងការប្រឹងប្រែងរួមទាំងទេពកោសល្យសម្ដែងរបស់ប្រជាពលរដ្ឋកម្ពុជាជាពិសេសទៅទៀតខ្សែភាពយន្តនេះគឺជាការបង្ហាញពីការអរគុណរបស់ខ្ញុំទៅកាន់កម្ពុជាប្រសិនបើគ្មានកម្ពុជាខ្ញុំប្រហែលជាមិនអាចក្លាយជាម្ដាយម្នាក់បានទេកម្ពុជាជាផ្នែកមួយនៃបេះដូងរបស់ខ្ញុំហើយបេះដូងរបស់ខ្ញុំនឹងតែងតែនៅក្នុងប្រទេសកម្ពុជាជានិច្ចបន្ទាប់ពីការដាក់បញ្ចាំងក្នុងខេត្តសៀមរាបភាពយន្តនេះនឹងត្រូវដាក់បញ្ចាំងនៅពហុកីឡាឋានជាតិអូឡាំពិកនៅថ្ងៃទី21ខែកុម្ភៈនៅសួនច្បារនៀកបាញ់ទឹកខេត្តបាត់ដំបងនៅថ្ងៃទី23ខែកុម្ភៈនឹងចេញផ្សាយលើគេហទំព័របញ្ចាំងខ្សែភាពយន្តដ៏ល្បីល្បាញឈ្មោះ Netflix នៅខែកញ្ញាឆ្នាំ2017នេះកញ្ញាលួនពន្លឺរំពឹងថាប្រជាពលរដ្ឋកម្ពុជាទូទាំងប្រទេសនឹងបានទស្សនាខ្សែភាពយន្តដ៏ល្អនេះគ្រប់គ្នាបើសិនជាយើងយករឿងនឹងថតនៅខាងក្រៅផ្សាយគេឃើញគេស្គាល់ខ្មែរយើងកាន់តែច្បាស់បន្ទាប់ពីគាត់ផ្សាយនៅខាងក្រៅហើយចង់គាត់យកត្រឡប់មកស្រុកខ្មែរវិញជាសាធារណៈមិនថាជាគិតជាសម្បត្តិឬក៏អត់គិតក្តោយតែឲ្យបានប្រជាជនគ្រប់គ្នាបានមើលទាំងអស់គ្នាប្រជាពលរដ្ឋកម្ពុជាសង្ឃឹមថាខ្សែភាពយន្តនេះនឹងធ្វើឲ្យអន្តរជាតិស្គាល់កម្ពុជាបានកាន់តែច្រើនរាយការណ៍ពីខេត្តសៀមរាបនិងខ្ញុំកាន់វិជ្ជការ VOAលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសមេតបាទអរគុណពួកមន្ត្រីសុខភាពម៉ាឡេស៊ីបាននិយាយនៅថ្នាក់អង្គនេះថាពួកគេមិនទាន់កំណត់បាននៅឡើយទេអំពីបបហេតុនៃការស្លាប់នៅក្នុងការធ្វើឃាតបងប្រុសឪពុកជាមួយម្ដាយទីទីរបស់មេដឹកនាំកូរ៉េខាងជើងគីមជុងអ៊ុនលោកណូហ៊ីសាំអាប់ឌូឡានាយកផ្នែកសុខភាពទូតនៃក្រសួងសុខាភិបាលម៉ាឡេស៊ីបាននិយាយប្រាប់ពួកអ្នកកាសែតថាសំណាក់ត្រូវយកពីការវះកាត់ពីនិតសាកសពលោកគីមជុងណាំបានត្រូវបញ្ជូនទៅកាន់មន្ទីរពេទ្យ
ទៅកាន់មន្ទីរពិសោធន៍មួយហើយដើម្បីធ្វើវិភាគដើម្បីឲ្យដឹងអំពីអ្វីដែលបណ្ដាលឲ្យលោកស្លាប់និងដើម្បីឲ្យដឹងអត្តសញ្ញាណញាតិសន្តានចិត្តស្និទ្ធផងដែរការធ្វើវិភាគនេះនឹងមានរួមបញ្ចូលការពិនិត្យមើលសំណាក់សម្រាប់ការរកភស្តុតាងអំពីសារធាតុពុលណាមួយហើយគេដឹងមិនច្បាស់លាស់ទេថាតើការវិភាគនេះនឹងចប់នៅពេលណាឡើយលោកណូហ៊ីសាំបានថ្លែងថាការវះកាត់ពិនិត្យមើលសាកសពនេះមិនបង្ហាញអំពីភស្តុតាងនៃការកៀងបេះដូងទេហើយគ្មានអ្វីច្បាស់លាស់សម្រាប់ឲ្យយើងនិយាយថាមានស្នាមចាក់ឬរបួសឡើយស្ដីពីការបញ្ជាក់អត្តសញ្ញាណដោយវិជ្ជមានថាបរិសុទ្ធស្លាប់នេះឈ្មោះគីមយ៉ុងណាមមែននោះលោកណូហ៊ីសាំបាននិយាយថាពួកអ្នកពិនិត្យសាកសពមានសំណាក់ DNA ស្នាមម្រាមដៃនិងព័ត៌មានអំពីធ្មេញពីសាកសពហើយក៏ប៉ុន្តែមិនទាន់មានឯកសារពីសមាជិកគ្រួសារលោកដែលអាចត្រូវគ្នាបាននៅឡើយទេលោកណូហ៊ីសាំបាននិយាយថានៅពេលនេះគ្មាននរណាម្នាក់អះអាងថាខ្លួនជាសមាជិកគ្រួសារជិតបំផុតរបស់លោកគីមយ៉ុងណាមនៅឡើយទេការរើបឡើងវិញកាលពីពេលថ្មីៗនេះនៃការផលិតដែកថែបនិងធ្យូងថ្មនៅក្នុងប្រទេសចិនបានដាក់ឲ្យមានបញ្ហាធំមួយនៅក្នុងសង្គ្រាមរបស់ប្រទេសនេះប្រឆាំងនឹងបរិយាកាសកខ្វក់ដែលមានគោលដៅធ្វើឲ្យបំបត្តិការខូចខាតដែលបណ្ដាលឲ្យមានការកខ្វក់នៅក្នុងអាកាសដីនិងទឹកនៅក្នុងប្រទេសនេះឧស្សាហកម្មទាំងពីរនេះតំណាងផ្នែកធំបំផុតពីរដែលធ្វើឲ្យបរិយាកាសកខ្វក់នៅក្នុងប្រទេសចិនហើយអ្នកវិភាគខ្លះបានសម្ដែងកង្វល់អំពីផលប៉ះពាល់ជាអវិជ្ជមាននៅក្នុងគុណភាពខ្យល់ក្នុងប្រទេសនេះតុលាការយុធមួយនៅក្នុងប្រទេសអ៊ីស្រាអែលនៅថ្ងៃគៀននេះបានកាត់ទោសទាហានអ៊ីស្រាអែលម្នាក់ឈ្មោះអេឡូអាសេរីយ៉ាឲ្យជាប់គុក18ខែសម្រាប់បទចោទប្រកាន់ថាបានសម្លាប់អ្នកវាយប្រហារជនជាតិប៉ាឡេស្ទីនដែលមានរបួសមួយរូបឈ្មោះអាដែលហ្វាតាអាសារីហ្វកាលពីឆ្នាំមុននៅក្នុងតំបន់ West Bank កម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយនៅព្រឹកស្អែកសូមលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ